រូបគំនូដែលលោកអ្នកបានឃើញគឺជាយុវជនមួយរូបដែលជាទំពាំងសោរស័យឆ្លាតវៃហ៊ានសម្រេចចិត្តមិនធ្វើការងារគ្រប់យ៉ាងលាឪពុកម្ដាយលាបងស្រីធ្វើជាវិរិយកងទ័ពជួរមុខដើម្បីការពារមាតុភូមិហើយពេលនេះបងប្អូនប្រហែលជាបានឃើញរូបភាពរបស់គាត់ហើយក៏បានឃើញពីសោកនាដកម្មនេះកើតឡើងហើយនៅពេលនេះសូមលោកពូតំណាងក្រុមគ្រួសារមានចំណាប់អារម្មណ៍នៅក្នុងឱកាសនេះសូមគោរពអញ្ជើញបាទខ្ញុំបាទឈ្មោះប៊ុងឃីមជាឪពុករបស់វរៈកងទ័ពប៊ុងតុងធានបានបងប្អូនប្រសូមគោរពកូនប្រុសខ្ញុំប៊ុងតុងធានក៏មានរូបនៅខាងមុខនឹងគឺវរៈកងទ័ពដ៏វ័យក្មេងដែលគាត់ហ៊ានលះបង់ជីវិតដើម្បីមាតុភូមិនិងគ្រួសារក៏សូមគោរពឯអាដាមលោកជំទាវលោកស្រីដែលបានអញ្ជើញមកចូលរួមរំលែកទុក្ខដល់វរៈកងទ័ពដែលបានពលីក្នុងសមរភូមិនិងបងប្អូនពលរដ្ឋដែលរត់ខ្ចាត់ខ្ចាយដោយសារសង្គ្រាមរវាងកម្ពុជានិងចៅសៀមបាទខ្ញុំសូមគោរពដល់វរៈកងទ័ពជួរមុខទាំងអស់ដែលបានពលីនៅក្នុងសមរភូមិមានកូនប្រុសខ្ញុំម្នាក់ដែរតែគាត់ក្លាហានគាត់នៅក្មេងបាទគាត់អត់រត់ទៅណាទេបាទគាត់នៅក្នុងត្រង់សេបាទសំណោះកូនខ្លាំងលោកពូខ្ញុំអាចសួរសំណួរមួយបានទេនៅពេលដែលកូនបានសុំទៅធ្វើជាយោធាជាកងទ័ពតើលោកពូពេលនោះមានអារម្មណ៍មិនដែរហើយមានទឹកចិត្តយ៉ាងម៉េចដែរចំពោះកូននៅពេលនោះបាទគាត់ចំណង់ចំណូលចិត្តគាត់តាំងពីក្មេងបាទគាត់ចូលចិត្តកីឡាផងបាទគាត់ជាក្មេងដែលល្អគាត់ចូលចិត្តកីឡាគឺអាយុតាំងពី8ឆ្នាំបាទគាត់ហាត់ការ៉ាតេដូតាំងពីអាយុ8ឆ្នាំមកបាទរហូតដល់គាត់ពេញវ័យរហូតដល់គាត់ចូលទៅហ៊ានបាន6ខែបាទ7ខែនេះបាទហើយគាត់បានពលីទៅខ្ញុំមានការសោកស្ដាយក៏ដូចជាបងប្អូនទូទាំងប្រទេសដែលបងប្អូនជួយរំលែកទុក្ខដ៏ក្រៀមក្រំដល់វរៈកងទ័ពយកទាំងអស់ដែលប្រយុទ្ធនៅសមរភូមិបាទខ្លះរបួសខ្លះពលីបាទសូមអរគុណទាំងអស់លំអោនកាយគោរពបងប្អូនទាំងអស់និងគោរពដែលវរៈកងទ័ពដែលឈួរជើងនៅដល់ថ្ងៃបាទជូនពរដល់បាទនៅពេលដែលលោកពូឃើញការផ្សព្វផ្សាយនៅពេលដែលលើព័ត៌មានថាកូនប្រហែលជានឹងពលីនៅពេលនោះលោកពូជាឪពុកតើលោកពូមានអារម្មណ៍មិនដែរអត់មានណាទៅទួយកបានទេគេបាញ់រូបភាពតាំងពីយប់ថ្ងៃទី8ប៉ុន្តែខ្ញុំអត់អាចទទួលយកបានខ្ញុំអត់ដឹងបរិយាយប្រាប់បងប្អូនថាម៉េចដោយសារខ្ញុំឈឺចាប់ពេកពួកសៀមឈ្លានពានគាត់មិនដឹងថាធ្វើម៉េចចំពោះកូនខ្ញុំខ្ញុំសូមនិយាយអត់លោកពូមានអីផ្ដាំទៅពិភពលោកពាក់ព័ន្ធជាមួយនឹងសង្គ្រាមមួយនេះបាទខ្ញុំសូមអំពាវនាវដល់អន្តរជាតិទាំងអស់សូមអស់លោកជួយរកយុទ្ធធម៌ឲ្យប្រទេសកម្ពុជាផងក៏សូមអំពាវនាវដល់ស្ថាប័ននានាអន្តរជាតិជួយរកសន្តិភាពជូនប្រទេសកម្ពុជាខ្ញុំផងហើយសូមសម្ដេចបវរធិបតីសម្ដេចពុកហ៊ុនសែនសូមលោកតាំងពីថ្ងៃទី24កក្កដាមកម្លេះនេះជាសង្គ្រាមលើកទី2ដែលប្រជាជនកម្ពុជារួមទាំងកូនខ្ញុំដែលបានពលីក៏សូមអំពាវនាវដល់សហព័ន្ធពាក់ព័ន្ធសន្តិភាពសូមលោកជួយប្រមាលមើលមកប្រទេសកម្ពុជាផងក៏អរគុណសម្ដេចបវរហ៊ុនម៉ាណែតនិងសម្ដេចពុកហ៊ុនសែនដែលលោកប្រឹងប្រែងខំរកសន្តិភាពដើម្បីប្រទេសកម្ពុជាបាទសូមអរគុណបាទជាបន្តក្នុងនាមប្អូនស្រីក៏ជាបងស្រីរបស់សូមផ្ដល់អាជ្ញាតឲ្យប្អូនស្រីដែលជា
យុវតីនៅក្នុងសម័យនេះហើយក៏ជាបងស្រីរបស់បងប្រុសដែលជាវីរៈកងទ័ពដ៏ក្លាហាននៅពេលដែលបានឮដំណឹងមិនទាន់ច្បាស់តែនៅពេលនោះប្អូនឡាយដើម្បីបកស្រាយហើយនៅពេលនោះអារម្មណ៍របស់ប្អូនបែបណាដែរនៅពេលដែលគេប្រកាសមេប្រាប់ថាប្អូនប្រុសរបស់ខ្លួនប្រហែលជានឹងពលីហើយតើមានអីចង់បង្ហាញចំណាប់អារម្មណ៍បន្តិចទៀតទេបងស្រីបាទតាមពិតទៅវីដេអូដែលគេផ្ញើឲ្យខ្ញុំថ្ងៃដំបូងគឺថ្ងៃដែលបាត់ប្អូនខ្ញុំថ្ងៃទី1នោះគឺថ្ងៃទី8ប៉ុន្តែខ្ញុំអត់ទទួលស្គាល់ទេដោយសារតាវាភាពឈឺចាប់នៅក្នុងបេះដូងវាភ្លាមពេកហើយក៏ព្យាយាមធ្វើចិត្តថាមិនមែនប្អូនតិចទៀតប្អូននឹងមកផ្ទះវិញដល់ថ្ងៃទី18គឺពួកថៃវាបានផុសពីរូបប្អូនខ្ញុំទៅខ្ញុំទទួលស្គាល់ការពិតថាជារូបប្អូនខ្ញុំដោយសារតែចំណាំខ្សែកខ្នាយរបស់ប្អូនខ្ញុំប៉ុន្តែខ្ញុំឃើញរូបភាពហ្នឹងហើយខ្ញុំពិតជាឈឺចាប់ដោយសារតែបងខ្ញុំគាត់បានផុតតាំងពីថ្ងៃទី8ប៉ុន្តែពួកវាថតរូបហ្នឹងមកគឺបងខ្ញុំបានផុតប្រហែលថ្ងៃហើយវាថតមកផុស Facebook ឲ្យខាងគ្រួសារខ្ញុំឈឺចាប់ខ្លាំងអារម្មណ៍ពេលហ្នឹងគឺខ្ញុំពិបាកទទួលស្គាល់ដោយសារតែខ្ញុំមានប្អូនប្រុសតែមួយប្អូនកដាលគេទៀតបងអញ្ចឹងខ្ញុំពិតជាពិបាកទទួលយកណាបង មានអីផ្ដាំផ្ញើទៅកាន់ពិភពលោកចំពោះមហាវិទ្យាកម្មនេះទេអូនមានតែពាក្យពេចន៍តែមួយយ៉ាងគឺសូមឲ្យប្រទេសកម្ពុជាទាំងអស់មានសន្តិភាពមកវិញបាទអរគុណសូមអរគុណច្រើននឹងចូលរួមសោកស្ដាយសូមសម្រាប់